អូខេសួស្តីអ្នកនរខ្ញុំបងលំជួខ្ញុំមកទៅពី channel វីដេអូ channel ហ្នឹងឯងអ្នកនរខ្ញុំថ្ងៃនេះគឺខ្ញុំចង់មកឲ្យប្រាប់ពីលឹះខ្លាំងមួយដើម្បីចែកជូនទៅដល់អ្នកនរខ្ញុំតែមិនចែកជូនគុំភ្លេចជួយ subscribe ចេះសញ្ញាដឹងដើម្បីចំឡងចិត្តរបស់ខ្ញុំបើសិនជាពេញចិត្តនៅវីដេអូមួយនេះគុំភ្លេចជួយចុច like ម្នាក់មួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបបិទនៅពេលដែលយើងកំពុងមើល YouTube ឬក៏មើលរឿងអីផ្សេងៗអ្នកនរខ្ញុំអាចកំណត់ឲ្យវាបិទអូតូតែម្ដងដោយសារតែអ្នកនរខ្ញុំអ្នកខ្លះក៏ចូលចិត្តស្ដាប់បទចម្រៀងនៅពេលមុនគេងអ្នកទាំងអស់គ្នាខ្ជិលបិទអ្នកទាំងអស់គ្នាអាចគ្រាន់តែចូលមកកាន់កន្លែង timer ឬក៏ម៉ោងរបស់យើងមកអ្នកទាំងអស់គ្នានេះហ្នឹងយើងចូលកន្លែងហ្នឹងមកបន្តមកទៀតយើង set ម៉ោងមកអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាមុនគេងហើយអ្នកទាំងអស់គ្នាចង់ set ជាលក្ខណៈប្រមាណម៉ោងក្រោយគឺវាបិទអូតូតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំឧទាហរណ៍ថា1នាទីចុះហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹង1នាទីហើយបន្តមកទៀតយើងកំណត់ហើយយើងយកពាក្យថា wait timer end ហ្នឹងមកហ្នឹងហើយហើយបន្តមកទៀតយើងអូមកខាងក្រោមយើងយកពាក្យថា stop playing ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដាក់ឲ្យវាចេញគ្រីសបែបនេះហើយអ្នកទាំងអស់គ្នា set វាមកហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុច start មកនៅពេលដែលអ្នកទាំងអស់គ្នាមុនចូលគេអ្នកទាំងអស់គ្នាដាក់បទចម្រៀងចោលគឺវា stopអូតូឬក៏វាឈប់បទចម្រៀងឬក៏រឿងរបស់យើងតែម្ដងវាអូតូបិទខ្លួនឯងតែម្ដងគឺអបបាក់អីទេអ្នកនរគ្នានៅពេលដែលអ្នកនរគ្នាខ្ជិលនៅពេលដែលYouTube ឬក៏ការមើលរឿងរបស់យើងយើងអត់បានបិទយើងគេងលក់បាត់អត់ឲ្យវាដើរទៅមុខទៀតយើងគ្រាន់តែ start លក្ខណៈជា1ម៉ោងក៏បានជាប្រហែលនាទីក្រោយមកក៏បានដែរអ្នកនរគ្នាអញ្ចឹងយើងជួយ start មកនៅពេលដែលយើងមើល YouTube ឬក៏មើលបទចម្រៀងអីផ្សេងនៅពេលដែលដល់មួយនាទីក្រោយគឺវាបិទដោយអូតូតែម្ដងហ្នឹងហើយអ្នកនរគ្នាគឺអបបាក់អីទេនៅពេលដែលអ្នកនរគ្នាខ្ជិលបិទទូរស័ព្ទមុនពេលអ្នកនរគ្នាចូលគេងហ្នឹងហើយអ្នកនរគ្នាអូខេឥឡូវការចែករំលែកខ្លីមានតែប៉ុណ្ណឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅ